សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកនៃសំខាន់សំខាន់ទាំង 12 Chang past the movie by the hoi. Nah, hoi the bar, hoi evan, the jungle, Kimlum at the hang cry, high mean Uta Hall, but time when he's roll you. Past the people, they chop, you pick up a long, got to tear, cast and pee, aging turn, eh? Rico, you bought by tap, band, choke, jay, go band die. High past the bay, could mean it at no mat, you be chip up, you be sick days, and right, you be a jungle high tap, past, eh? Past the bay, mean it of wa, but you be land, mato, bag wa, bag yoshinake, young dung, I had a past, eh? พาสติปต่อទៀតគឺបបែរថាផ្ដាំឬក៏ប្រាប់តតគ្នាញ៉ៃពីព័ត៌មានញ៉ៃពីដំណឹងអីចឹងទៅណាហើយផាសជាកិច្ចសព្ទក៏បបែរថាឆ្លងកាត់ណាយើងឆ្លងកាត់កាត់មុខកាត់អីម្ដងគេផ្ទះគេអីចឹងទៅណាដល់ពេលផាសមួយទៀតបបែរថាទៅហួសណាឬក៏ជីហួសគេហៅថាផាសណាជាកិច្ចសព្ទអន្តិចទៀតនៅពេលដែលមើលឧទាហរណ៍អ្នកនឹងយល់ច្បាស់ហើយផាសមួយទៀតបបែរលើសថ្ងៃឬក៏ហួសថ្ងៃកំណត់ឬក៏លើសចំនួនឬក៏ហួសចំនួនអីចឹង
ូចជា boarding pass បានឡើងជាយន្តហោះអឺសម្បត្តិណាបបែ pass បបែសម្បត្តិ pass ក៏បបែថាកាតគេហៅ visitor pass មានអីផ្សេងៗទៀតណាហើយនឹង pass មួយទៀតអាចផ្លូវតូចៗឬក៏ច្រកភ្នំឬក៏ច្រកល្បៀងអីចឹងទៅណាអូខេឥឡូវយើងនឹងមើលទាំងអស់គ្នាតែម្ដងជាមួយនឹងឧទាហរណ៍អឺការពន្យល់នីមួយៗហើយនឹងឧទាហរណ៍ណាសូមកុំភ្លេចជួយចុច like ផងបើអ្នកនរគ្នាគិតថាមេរៀនឬក៏វីដេអូបែបនេះមានសារៈសំខាន់ឬក៏គួរតែធ្វើបន្ថែមទៀតហើយបើសិនជាមានសំណួរមានចម្ងល់សូមកុំភ្លេច comment ចុះណាអូខេអញ្ចឹង pass ទីអត្ថន័យទីមួយបើប្រែថាហុចណាអាចហុចរបស់អាចហុចលុយអាចហុចអំបិលអាចហុចប៊ិចអាចហុចអីផ្សេងទៀតទៅណាអានគេហៅថា pass ណាហើយពីដៃមួយទៅដៃមួយចឹងគេហៅ pass ណាឥឡូវ pass the sugar please ណា pass the sugar please យើងអង្គុយជិតគ្នាយើងប្រើឲ្យគ្នាយើងហុចស្ករយើងណាជួយហុចស្ករបន្តិចមកឬក៏កំពុងញ៉ាំកន្ទាវថាជួយហុចស្ករបន្តិចមក pass the sugar please ណា pass the sugar please សូមហុចស្ករបន្តិចមកណា sugar score ណាសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់Please pass me the milk. Now, please pass me the milk. សូមជួយហុចណាទឹកដោះគោឲ្យខ្ញុំបន្តិចណា Please pass me the milk. យើងប្រើគេឬក៏យើងសុំគេឲ្យជួយហុចទឹកដោះគោឲ្យយើងណា She passed her phone to her husband. ណា She passed her phone to her husband. នាងហុចទូរស័ព្ទរបស់នាងទៅឲ្យប្តីរបស់នាងណាមានរឿងមាន YouTube ឬក៏មានវីដេអូណាដែលល្អមើលនាងហុចឲ្យប្តីនាងមើលណា She passed her phone to her husband ណា Pass មួយទៀតបើប្រែថាប្រឡងប្រឡងជាប់ជាប់និយាយពីការប្រឡងឬក៏ការធ្វើតេស្តឬក៏ការសម្ភាសឬក៏ដូចថាប្រឡងបានជោគជ័យណា Pass អតីតកាលហ្នឹងណាអញ្ចឹងឥឡូវយើងមើលឧទាហរណ៍ណា I passed my grade 12 exam ណា I passed my grade 12 exam ខ្ញុំបានប្រឡងជាប់ថ្នាក់ទី10 12ណាបានខ្ញុំជាប់ការប្រឡងថ្នាក់ទី10 12ណា I passed my interview to USA ណា I passed interview to USA ខ្ញុំជាប់ណាខ្ញុំជាប់ការសម្ភាសទៅកាន់សហរដ្ឋអាមេរិកណាអ្នកខ្លះទៅសម្ភាសហើយជាប់ហើយគាត់សប្បាយចិត្តគាត់ថាជ័យយោ I passed my interview to USA ខ្ញុំបានបាទជាប់ការសម្ភាសទៅកាន់សហរដ្ឋអាមេរិកហើយណាគឺជាសំណាងណាអញ្ចឹង I didn't pass my job interview ណា I didn't pass my job interview ណាខ្ញុំមិនជាប់ការសម្ភាសទេមិនថាខ្ញុំធ្លាក់ការប្រការសម្ភាសណា I didn't pass my job interview ណាខ្ញុំធ្លាក់ការសម្ភាសហើយឬក៏ខ្ញុំសម្ភាសមិនបានជាប់ទេណាអូខេតទៅទៀត pass បើប្រែថាអនុម័តនិយាយពីច្បាប់និយាយពីសេចក្តីសម្រេចណាអស់គ្នាគួរតែដឹងបើអត់ដឹងនៅពេលតែអានកាសែតអាចអត់ដឹងណាអញ្ចឹង government passed a new law to protect the forest ណារដ្ឋាភិបាលបានអនុម័តនៅច្បាប់ថ្មីដើម្បីការពីការពីប្រៃឈើណាដើម្បីការពីប្រៃឈើណាការពីកណ្ដាយូទៅកណ្ដាអស់ទៅអញ្ចឹងមិនស្រួលប្រហែលទេអញ្ចឹងអ្នកគ្នាគួរតែគិតគូរទាំងអស់គ្នាណា some new laws
are not yet passed yet ណា some new law are not passed yet អញ្ចឹងច្បាប់ថ្មីថ្មីមួយចំនួនមិនត្រូវបានអនុម័តនៅឡើយទេណាអូខេមិនត្រូវបានសម្រេចនៅឡើយទេណាអូខេ pass គឺជាកិច្ចសព្ទបែបតែផ្ដាំឬក៏ប្រាប់តតគ្នានិយាយពីព័ត៌មាននិយាយពីដំណឹងនិយាយពីអីចឹងទៅណា pass ជាកិច្ចសព្ទណាផ្ដាំឬក៏ប្រាប់តតគ្នាណាឥឡូវឧទាហរណ៍យើងផ្ដាំជាមួយ receptionist ថាជួយប្រាប់ព័ត៌មានហ្នឹងទៅលោកកផងណា can you pass this information Mr. កណាសូមជួយប្រាប់ព័ត៌មានទៅបុគ្គលិកឈ្មោះចន្ទថាផងណា please pass the information to ចន្ទថាចឹងទៅណាអូខេ can you pass this information to all staffCan you pass this information to all staff? Nah, can you pass? តែអ្នកអាចប្រាប់ណា this information ព័ត៌មាននេះឬក៏ទៅឲ្យបុគ្គលិកទាំងអស់បានទេណាព្រោះមានព័ត៌មានល្អឬក៏មានដំណឹងល្អឬក៏មានព័ត៌មានដែលគួរតែដឹងគឺយើងត្រូវតែជម្រាបដល់បុគ្គលិកទាំងអស់ណា Please pass this warning ណា to all villagers ណា Please pass this warning to all villagers.សូមប្រាប់តតគ្នានៅណាការព្រមានណាថាការព្រមានក៏បានការក្រើនរំលឹកណាការក្រើនរំលឹកឬក៏ការប្រាប់អំពីថាមានភ័យមានទុកមកដល់ហើយណា to all villagers ណាជាពិសេសនៅពេលដែលមានភ្លៀងធំឬក៏មានតែមានទឹកចំនួនធម្មតាតែភ្លៀងនៅផ្នែកខាងលើហើយខាងរដ្ឋាភិបាលឬក៏ខាងក្រសួងធនធានទឹកគេប្រកាសណាគេជាការព្រមានជាការជូនដំណឹងជាការក្រើនរំលឹកដល់ប្រជាពលរដ្ឋឲ្យត្រៀមខ្លួនទប់ទល់ជាងគេប្រាប់ពាក្យ warning ណា please pass this warning to all villagers ណាសូមណាជួយបញ្ជ្រាបឬក៏ជួយប្រាប់តគ្នានៅការណែនាំឬក៏ការព្រមាននេះទៅដល់ប្រជាពលរដ្ឋទាំងអស់ឲ្យត្រៀមខ្លួនឲ្យប្រយ័ត្នប្រយែងឲ្យអីចឹងទៅណា pass បបប្រែថាវ៉ាបើនិយាយពីឬក៏ទៅឲ្យផុតអ្នកណាម្នាក់ឬក៏ទៅឲ្យផុតអ្វីមួយគេហៅថា pass ណាវ៉ាណាឥឡូវ let's pass this car ណាតោះវ៉ាឡាននេះហ្មងណាណា let us pass this car ណា let us ណា let's pass this car សូមវ៉ាឡាននេះតែម្ដងទៅណាណា I can't pass that car it's too fast it is too fast ខ្ញុំមិនអាចវ៉ាឡាននេះបានទេវាលឿនពេកណា it's too fast ណាlet them pass ណាឲ្យពួកគេវ៉ាចោ we can drive slower ណា let them pass ឲ្យគេវ៉ាចោណាឲ្យគេវ៉ាចោ and we can drive slower ណាយើងអាចបើកយឺតៗចោកុំអីកុំឲ្យមានគ្រោះថ្នាក់ណាអញ្ចឹងទៅតែប្រជែងគ្នាវាអាចគ្រោះថ្នាក់អូខេអូខេ pass មួយទៀតគឺបើប្រែថាលើសឬក៏ហួសថ្ងៃកំណត់ណាលើសថ្ងៃកំណត់ឬក៏ហួសថ្ងៃកំណត់ឬក៏កន្លងផុតទៅអីចឹងទៅណាគេហៅថា pass ណា the wedding day passYou miss the wedding day, nah? You miss the wedding. The wedding day pass. ថ្ងៃថ្ងៃរៀបការណាថ្ងៃមង្គលការបានកន្លងផុតទៅហើយណាក៏ថ្ងៃមង្គលការហួសហើយណា You miss the wedding. ឯងខកខានមិនបានចូលរួមការជួការពិធីរៀបការហ្នឹងណាលវលចុះលវលឡើងភ្លេចមើលស្អាប់តែមើលថ្ងៃម្ដងទៀតអូ the wedding day pass ណាថ្ងៃរៀបការកន្លងផុតទៅហើយណាអ្នកចូលរួមហ្នឹងណាមិនម្ចាស់ខ្លួនណាបើម្ចាស់ខ្លួនដល់ថ្ងៃរៀបការហួសអត់ដឹងថ្ងៃការថ្ងៃណាចប់រយណា Now you miss the wedding អញ្ចឹងអ្នកខកខានមិនបានចូលរួមការមង្គលការការនេះណា payment date pass for 2 days ណា payment date pass for 2 days អញ្ចឹងថ្ងៃដែលត្រូវបង់លុយណាថ្ងៃដែលត្រូវបង់លុយបានកន្លងផុតទៅឬក៏បានហួសចំនួន2ថ្ងៃហើយណា the expiration date passDon't eat this food ណា the expiration date pass អញ្ចឹង expiration date ហ្នឹងគឺមានន័យថាថ្ងៃផុតកំណត់ណាថ្ងៃផុតកំណត់អញ្ចឹងថ្ងៃផុតកំណត់នៃផាក់ហួសហើយអញ្ចឹងកុំញ៉ាំម្ហូបនេះអីណាព្រោះវាអាចបង្កជាគ្រោះថ្នាក់វាអាចបង្កជាការពុលឬក៏វាអាចបង្កជាជំងឺអូខេតោះយើងតទៅទៀត pass បើប្រែតែឆ្លងកាត់ឬក៏កាត់មុខអលាយើងជិះឆ្លងកាត់មុខផ្ទះគេអានឹងហៅ pass ណាឬក៏យើងជិះកាត់មុខសកលវិទ្យាល័យអានឹងហៅ pass ដែរណា If you pass my house please pick up me ណា If you pass my house please pick up me បើឯងជិះកាត់ណាបើឯងជិះកាត់ឬក៏បើឯងធ្វើដំណើរកាត់មុខផ្ទះខ្ញុំឬក៏កាត់ផ្ទះខ្ញុំសូមណាសូមចូលយកខ្ញុំផង please pick up me ណា
Can you pass Bopa's house? I want to look at her house roof. Can you pass Bopa's house? តើអ្នកអាចជីកកាត់ផ្ទះបុផាបន្តិចបានអត់ I want to look at her house roof. ខ្ញុំចង់មើលណាដំបូលផ្ទះនាងបន្តិចព្រោះខ្ញុំស្រឡាញ់នាងហ៎ដល់ពេលអញ្ចឹងបានអើតមើលដំបូលផ្ទះនាងក៏អស់ចិត្តដែរអញ្ចឹង I want to look at her house roof ណា roof ដំបូលណាអូខេ Pass បុផាតែជីហួរណាឬក៏ធ្វើដំណើរផុតឬក៏ទៅផុតណាផាសហ្នឹងឯណាឥឡូវយើងមើល We pass your house already យើងបានជីហួរផ្ទះឯងទៅហើយណា We pass your house already យើងបានហួរឬយើងបានជីផុតឬក៏ជីហួរឬក៏ធ្វើដំណើរហួរផ្ទះរបស់ឯងទៅហើយអញ្ចឹងសូមអធិស្ឋានផងជិលចូលយោណាអញ្ចឹងណា I just passed the PUC ណា PUC បញ្ញាសាស្ត្រា University of Cambodia ណាសាលាខ្ញុំរៀនណា I just passed the PUC ខ្ញុំទៅតែជីហួរ PUC ណាឯដល់ណាហើយទៅតែហួរ PUC ទេណាទៅតែផុត PUC មិញហ្នឹងណា I just passed the PUC ណាអូខេ The bus to Ratanakiri pass ណា The bus to Ratanakiri pass ណា we miss them ណាចឹងឡានក្រុងនានាណាឡានក្រុងនានាមាន S ណា The bus is to Ratanakiri passណែឡានក្រុងនានាទៅកាន់ខេត្តរតនគិរីបានទៅផុតហើយឬក៏ទៅហួរហើយណែ we miss them ពួកយើងខកខានមិនបានជីណែពួកយើងខកខានឬក៏ពួកយើងខកឡានហើយណាខកឡានណាខកពួកគេណាខកឡានណា them ហ្នឹងគឺមិនថា buses ណែអូខេតទៅទៀតអូខេឥឡូវយើងមើល pass ដែលជានាមម្ដងណា pass បើប្រែថាប័ណ្ណជានាមណាអញ្ចឹងឧទាហរណ៍ដូចជា boarding pass ណាបានឡើងជិះយន្តហោះណា boarding pass បានឡើងជិះយន្តហោះនេះបានឡើងជិះយន្តហោះនេះគឺជារូបបានឡើងជិះយន្តហោះអញ្ចឹងមានពេលវេលាមានម៉ោងអញ្ចឹងយើងទិញសំបុត្រហើយអត់តន់អាចឡើងជិះបានទេតោះឡើងយើងទៅដល់កន្លែងពលានយន្តហោះគេឲ្យ boarding pass មួយទៀតដើម្បីឲ្យជាពិសេសមុនពេលដែលយើងឡើងគេឲ្យ boarding pass ដើម្បីយើងអាចឡើងជិះទៅយើងជិះយន្តហោះណាយន្តហោះណាម៉ោងម៉ានលេខម៉ានអីចឹងទៅណាអូខេអញ្ចឹង boarding pass បានឡើងជិះយន្តហោះឬក៏មួយទៀត bus pass ណាbus pass នឹងគឺបានជិះឡានណាអានេះអឺអបាយើងមានបានមួយសម្រាប់ឡើងជិះឡានអញ្ចឹងយើងមិនបាច់ចាំទិញសំបុត្រទេគ្រាន់តែកាន់ទៅឡើងជិះតែម្ដងទៅគេហៅថា bus pass ណាបានឡើងជិះឡានណាអឺអញ្ចឹង pass ក៏បកប្រែថាកាតឬក៏បកប្រែថាបានសម្គាល់ខ្លួនឬក៏សំបុត្រឬក៏បានអនុញ្ញាតឲ្យឆ្លងកាត់ណាអបមកថាពេលបនអំទូកណាអ្នកណាដែលមាន pass ដែលមាន pass ដែលអនុញ្ញាតឲ្យចូលនឹងគេអាចចូលបានអញ្ចឹងគេហៅថាបានអនុញ្ញាតឲ្យឆ្លងកាត់ឬក៏បានអនុញ្ញាតឲ្យចូលណាឥឡូវដូចជា VIP pass ណា VIP pass គឺបកប្រែថាកាត VIP ណាកាត VIP ណា VIP pass កាត VIP នេះដូចកាត់នេះគឺកាត VIP ណាហើយ visitor pass ណា visitor pass នេះជារូបនេះកាតភ្ញៀវណាពេលមកលេងមកធ្វើមកកន្លែងការងារយើងឬក៏មកកន្លែង office យើងចំដាក់បុគ្គលិកយើងមានកាតប៉ុន្តែភ្ញៀវអត់មានកាតតែយើងអត់ដឹងថាភ្ញៀវឬក៏មិនភ្ញៀវទេប៉ុន្តែត្រូវក៏ត្រូវតែយកកាតដើម្បីដឹងថាភ្ញៀវណាគេហៅថា visitor pass ណាIn-train pass បបែសម្បត្តិឬក៏បានអនុញ្ញាតឲ្យចូលកន្លែងណាមួយណា In-train pass ណាបានអនុញ្ញាតឬក៏សម្បត្តិអនុញ្ញាតឲ្យចូលកន្លែងណាមួយអាចសម្បត្តិដែលយើងទិញចូលទស្សនាកុនអាចសម្បត្តិដែលយើងចូលទស្សនា zoo កន្លែងសួនសត្វអីចឹងទៅណា pass ជានាមមួយទៀតបើប្រែថាច្រកភ្នំឬក៏ច្រកល្បៀងណាច្រកភ្នំឬក៏ច្រកល្បៀងឬក៏អាចច្រកព្រំដែនច្រកអីចឹងទៅណាណាអាចច្រកភ្នំអាចច្រកព្រៃអាចច្រកល្បៀងអីចឹងគេហៅថា pass ណាឥឡូវ mountain pass ណាគេហៅច្រកភ្នំឬក៏ច្រកល្បៀងភ្នំណាច្រកល្បៀងឬក៏ច្រកដែលគេសម្រាប់ឆ្លងកាត់ទៅណាទៅណីណាតែមិនមែនផ្លូវធំទេណាគេហៅថា mountain pass ណាច្រកភ្នំ do you know pass to Thailand do you know pass to Thailand តើអ្នកស្គាល់ផ្លូវឬក៏ច្រកល្បៀងទៅកាន់ប្រទេសថៃអត់ណានិយាយរឿងប្រទេសថៃឈឺចាប់ណាស់អណិតប្រជាពលរដ្ឋទៅស៊ីឈ្នួលគេមួយឆ្នាំឆ្ងាយស្រុកឆ្ងាយភូមិណា Do you know pass to Thailand តើអ្នកស្គាល់ផ្លូវឬក៏ច្រកល្បៀងទៅកាន់ប្រទេសថៃទេព្រោះខ្ញុំចង់ទៅតាមច្រកល្បៀងព្រោះខ្ញុំអត់មានប៉ាសពតអត់មានអីចឹងទៅណាអូខេអរគុណអ្នកទាំងអស់គ្នាយើងមានតែប៉ុណ្្នឹងចឹងជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់